អត់ខុសគ្នាទេដូចដូចគ្នាទេមុខអញ្ចឹងទាំងអស់គ្នាមើលពពួកមុខគេប្រើគេអត់គេតែងតែប្រើជាលទ្ធិព្រោះមុខអត់ដូចខេងទេណាតាមពិតគេប្រើពីមួយទៀតខេងទៅទុយមួយទៀតអ្នកទាំងអស់គ្នាយកក្រុមទី1នេះទៅដាំឲ្យពុះណាចេឡាទីននេះអ្នកទាំងអស់គ្នាយកមកត្រាំទឹកត្រជាក់អ្នកនឹងឲ្យត្រាំទឹកធម្មតាឲ្យលីខ្សលក្នុងទឹកហ្នឹងអញ្ចឹងបានយើងត្រូវការយកវាទៅត្រាំទឹកត្រជាក់ឲ្យវាទុនឲ្យវាទុនមែនតើណាឲ្យវាទុនទឹកត្រជាក់នោះន័យថាបើដាក់បើទៅយើងដាក់ទឹកត្រជាក់បើយើងត្រាំវារហូតទៅដល់ទឹកនឹងលែងត្រជាក់ក៏វាលាយដែរផុយមកអញ្ចឹងបានយើងត្រូវការទឹកត្រជាក់ខ្លាំងដាក់ត្រាំទៅអ្នកទាំងអស់នេះនឹងឃើញហើយអាពេលហ្នឹងឃើញតែសាច់វាទុនប៉ុណ្ណាអញ្ចឹងឲ្យតែកាលណាដែលយើងប្រើជាឡាទីនជាទូទៅរីពីហ្នឹងតែងតែមានដាំលើភ្លើងអញ្ចឹងនេះករណីនេះទីដូងដល់គោស្ករពេលដែលយើងដាំពុះជាឡាទីននេះតោះនេះខ្ញុំសរសេរថាត្រាំទឹកត្រជាក់ហើយរំលាយលើភ្លើងស្ទាល់លើភ្លើងយើងមិនបាច់ទេដោយសារអានេះវាកំពុងកំពុះហើយ ដាក់ចូល យកពូដណ្ដឹងមកច្បាច់ឲ្យច្បាច់ទឹកចេញមកដាក់ចូលមកតែមួយផ្លែតតែ10វិនាទីឲ្យលាងខ្សោយត្រូវតែក្តៅណាអញ្ចឹងអានេះដាក់ចូលមកមក ទៅជា ដាក់នេះវាពីងគ្រីម វាយនេះ វាយឲ្យឡើងវាយឲ្យឡើងមកហើយចាក់ចូលបន្តទៀតមកកូរឲ្យសក់មកហើយករណីម៉ាឡាប៊ូនេះស្រាគេហៅស្រាដូងមានក៏បានមិនមានក៏បានបើសិនជាមានអ៊ីស្លាមអានឹងបាច់ដាក់ទេម៉ាឡាប៊ូនេះយើងបើមានយើងដាក់ចូលមកគាត់កូរទៅមកសពទេបើប៉ុណ្ណឹងចេញបានមុខហើយចេញបានមុខមួយអាខាងនេះមើលខាងនេះដូចគ្នាដាំត្រាំទឹកត្រជាក់វាយឲ្យឡើង គ្រីម អានេះក៏វាយឲ្យឡើងផ្លែឈើនេះកាត់ចំណិតទូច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 មកណាកាត់ចំណិតទូចទូចទូចមកទុករយទុករយពីលើគ្រីមហ្នឹងអញ្ចឹងដាំនេះពូមកដាក់ជីឡាទីនចូលដែរដាក់ជីឡាទីនចូលហើយតែថ្ងៃនេះវាយពងមាន់សហើយនឹងស្ករនេះឲ្យឡើងមកចាក់ចូលកូរឲ្យសពទៀតមកណាតែដាក់អានេះណាដាក់អាវាយឲ្យឡើងគ្រីមនេះពពួកនេះទុកអាហ្នឹងត្រជាក់សិនណាទុកអាក្រុមដាំហ្នឹងឲ្យត្រជាក់សិនណា អត់មានកោទាំងអត់មានដាក់ទាំងក្តៅទេណាទុកឲ្យត្រជាក់ហើយបានយើងចាប់ផ្ដើមវាយដាក់ចូលដាក់ចូលបន្តអញ្ចឹងអានេះដូចគ្នាវាយឲ្យឡើងហើយតដល់អាក្រុមទី1ទី2នេះត្រជាក់បានយើងដាក់ក្រុមទី3នេះចូលវាយក្រុមទី4 whipping cream នេះហើយដាក់ចូលហើយករណីតាផ្លែឈើនេះយើងកាត់មកកាត់កង់ទូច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 មកយើងទុករយទៅលើมันប្រកាសថា150ក្រាមទេអាចលើសហ្នឹងទៅតែគ្រាន់តែយើងដាក់បាក់ប្រមាណប៉ុណ្្នឹងទៅតែដល់ពេលយើងអឺចិត្តផ្លែឈើមែនទែនយើងដាក់លើសហ្នឹងទៅណាដើម្បីយើងយកទុករយនៅលើអឺមិនតែគាត់ទេរយនៅលើសាច់នំហ្នឹងអញ្ចឹងប្រភេទមូស អូជិះតាហ្នឹងសាច់នំជាន់ជាន់ ស្ពង មកពីរជាន់ អញ្ចឹងយើងមើលអាត្រង់នេះអឺអានេះស្ពងហើយអានេះគ្រីមនេះមូសនេះ ដាក់ អឺតែមុខនៅលើ អញ្ចឹងសាច់នោះគេប្រើតែ2ជាន់ទេអត់អត់ដូចខេកទេខេកគេត្រូវមានមួយទៀតគ្របពីលើ ចា យ៉ាងតិច3ជាន់ខេកមុខគេធ្វើមួយជាន់ឬក៏2ជាន់អញ្ចឹងអាខាងក្រោមនេះអ្នកទាំងអស់គ្នាដាក់ស្ពងមកណាយើងអមទៅដោយកងណា អូកង ព្រោះរាវ ពុំ ចា អូ រាវអមដោយកងស្ពងមកយើងចាក់មុខមកណាបើផ្លែឈើចាក់មុខផ្លែឈើនេះរួចយើងរោយផ្លែឈើពីលើចេះធម្មតាយើងដាក់យើងដាក់រួចយើងរោយផ្លែឈើពីលើគ្រីមនេះ ហើយបានដាក់ គ្រីមនេះ ពុំ ហើយយើងយកស្ពងមួយទៀតគ្របគ្របហើយយើងចាក់អមូសនឹងពីលើមួយជាន់ទៀត កំតែវាខុសប្លែកត្រង់ថាអាស្ពងនេះពេញអាខាងក្រោមតែអាស្ពងទី2នេះ ស្ទើ អត់ឲ្យពេញទេ អឺ មិនពេលវាឡើង ដើម្បីយើងចាក់គ្រីមមូសមកបិទចិត្តអត់ឲ្យឃើញសាច់ស្ពងជាន់ទី2ទេ បិទចិត្តយើងកាត់ឲ្យទូជាងអាខាងក្រោមណាកាត់ទូជាងខាងក្រោមមកដល់ពេលយើងចាក់ដល់ពេលយើងចាក់មូមកមូនោះវាហូរមកចិត្តនៅត្រង់ហ្នឹងគេឃើញសាច់ស្ពងមួយជាន់នេះតែដល់ពេលកាត់ ពីរជាន់ ឃើញពីរជាន់អាហ្នឹងមានតែប៉ុណ្្នឹងឯងអានេះតិចបានឆ្ងាញ់ វ៉ាន់ តិ ឌី ចអត់ឆ្ងាញ់ ដាស្ពងតែនឹងវ៉ាន់ឌីដា តិចបានឆ្ងាញ់ ធ្វើឲ្យពេលព្រឹកខ្ញុំងាយទៅញ៉ាំ ហ្នឹងហើយ ហើយបើសិនជាយើងធ្វើភ្លាមអីភ្លាមញ៉ាំអត់ឆ្ងាញ់ទេអត់តិចអាហ្នឹងវាដូចការ៉េមចឹងស្តៀងការ៉េមចឹង